ការស្វាគមន៍ជាបន្តមកកាន់វគ្គទី2នៃកម្មវិធីយុវជនថ្ងៃនេះរបស់ទូរទស្សន៍ BTV នៅក្នុងវគ្គនេះលោកអ្នកនាងនឹងបានទស្សនាកាន់តែស៊ីជម្រៅបន្ថែមទៀតពាក់ព័ន្ធទៅនឹងវឌ្ឍនភាពរបស់គណៈកម្មាធិការអាហារូបករណ៍សិស្សនិស្សិតក្រីក្រសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតនេះខ្ញុំក៏សូមបញ្ជាក់ដែរថាចាប់តាំងពីបង្កើតនាឆ្នាំ2007មកគណៈកម្មាធិការអាហារូបករណ៍សិស្សនិស្សិតក្រីក្រដែលហៅកាត់ថា AMT ឬ AMT បានផ្ដល់ឱកាសជាច្រើនដល់សិស្សនិស្សិតក្រីក្រដែលខ្វះលទ្ធភាពក្នុងការសិក្សាហើយមានបំណងចង់បន្តការសិក្សាទៅថ្នាក់ឧត្តមសិក្សានិងក្រោយឧត្តមសិក្សាគឺអាចបន្តការសិក្សាចាប់យកចំណេះនិងជំនាញដើម្បីអភិវឌ្ឍខ្លួនក្លាយជាធនធានមនុស្សសម្រាប់សង្គមជាតិនៅក្នុងឱកាសជួបសំណេះសំណាលនិងពិសារអាហារសាមគ្គីជាមួយនឹងគណៈកម្មាធិការថ្នាក់ដឹកនាំគ្រឹះស្ថានសិក្សាសមាគមក្រុមហ៊ុនធនាគារនិងសប្បុរសជនទាំងអស់ដែលបានផ្ដល់អាហារូបករណ៍ជូនសម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតតាមរយៈសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីកាលពីថ្ងៃទី24ខែឧសភាកន្លងទៅឯកឧត្តមសុកពុទ្ធិវឌ្ឍអនុប្រធានគណៈកម្មាធិការអាហារូបករណ៍សិស្សនិស្សិតក្រីក្រសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតបានមានប្រសាសន៍ថាដើម្បីចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលសម្រេចឲ្យបានជោគជ័យនៅចក្ខុវិស័យឆ្នាំ2050ដែលប្រទេសកម្ពុជានឹងក្លាយទៅជាប្រទេសមានចំណូលខ្ពស់សម្រាប់ប្រជាជនគ្រប់រូបគឺត្រូវតែមានសមត្ថភាពនៅក្នុងការទទួលបានការងារនិងបំពេញការងារកម្រិតខ្ពស់ជាបន្តសូមលោកអ្នកនាងទេសនានៅប្រសាសន៍របស់អៃដាមសុកពុទ្ធិវឌ្ឍដែលជាអនុប្រធានគណៈកម្មាធិការអាហារូបករណ៍សិស្សនិស្សិតក្រីក្រដែលបានថ្លែងកាលពីថ្ងៃទី24ខែឧសភាកន្លងទៅដូចតទៅចា៎ដើម្បីចូលរួមជួយដល់ចក្រវិស័យ2050បាទដើម្បីឲ្យកម្ពុជាយើងក្លាយជាប្រទេសមានចំណូលខ្ពស់បាទប្រជាជនយើងត្រូវតែមានសមត្ថភាពដើម្បីធ្វើការដែលមានតម្រូវការហើយក៏មានសមត្ថភាពក្នុងការទទួលការងារបាទដែលមានកម្រិតខ្ពស់ដែលអាចបង្កើនចំណូលបាទអញ្ចឹង2050រដ្ឋាភិបាលយើងគឺចង់បានឲ្យប្រទេសយើងក្លាយទៅជាប្រទេសដែលមានចំណូលខ្ពស់បាទអញ្ចឹងតើតើប្រជាជនរបស់យើងបាទអាចមានសមត្ថភាពក្នុងការទទួលចំណូលខ្ពស់នោះបានបាទអញ្ចឹងការងារអមតបច្ចុប្បន្ននេះគឺយើងផ្ដល់ឱកាសបាទឲ្យសិស្សសានុសិស្សដែលអត់មានឱកាសគឺបានទៅរៀនបន្តបាទគឺចូលរួមនៅក្នុងការជួយគ្រប់គ្រងគោលនយោបាយរដ្ឋាភិបាល Digital រដ្ឋាភិបាលរបស់យើងបាទចាក់គូវិស័យ2050នេះហើយនឹងផ្ដល់ឱកាសបាទឲ្យសិស្សទាំងអស់នោះបាទមានឱកាសកាន់តែច្រើនទៅមុខដើម្បីគ្រប់គ្រងដល់ចាក់គូវិស័យ2050នេះបាទអញ្ចឹងសេតកាសនេះសូមអរគុណដល់ក្រុមបងប្អូនជនយើងទាំងអស់ដែលបានជួយគ្រប់គ្រងនេះព្រោះសម្ដេចតេជោគាត់ជាបាទកូនកសិករដែលឲ្យតម្លៃខ្ពស់ទៅលើការវិស័យអប់រំនិងការសិក្សានេះបាទអញ្ចឹងខ្ញុំយល់ថាអារម្មណ៍របស់គាត់ដែលឃើញយុវជនខ្មែរយើងមួយចំនួនដែលអត់មានឱកាសគឺគាត់យល់ថាมันគួរឲ្យមាននៅក្នុងប្រទេសកម្ពុជាយើងបាទអញ្ចឹងគឺទោះបីយើងជួយមិនបានទាំងអស់គ្នាក៏ដោយបាទប៉ុន្តែមកដល់បច្ចុប្បន្ននេះក៏អាហារូបករណ៍របស់សម្ដេចតេជោបានជួយសិស្សរាប់ម៉ឺនអ្នកដែរទៅ30,000ជាងអ្នកដែលបានទទួលអាហារូបករណ៍មកដល់បច្ចុប្បន្ននេះបាទគិតចាប់ពីថ្ងៃ2008ដល់ថ្ងៃ2000ដល់ឆ្នាំ2023គណៈកម្មការទទួលបានអាហារូបករណ៍ថ្នាក់ចំណេះទូទៅឧត្តមសិក្សានិងក្រោយឧត្តមសិក្សាសរុបចំនួន 38,600
13កន្លែងដែលផ្ដល់ជូនបណ្ដាគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនប្រមាណ73គ្រឹះស្ថាននៅក្នុងប្រទេសព្រមទាំងថ្នាក់ឧត្តមសិក្សានិងក្រោយឧត្តមសិក្សាសរុបចំនួន365កន្លែងផ្ដល់ជូនពីប្រមាណ40គ្រឹះស្ថាននៅសាធារណរដ្ឋប្រជាមានិតចិនផងដែរបាទដោយឡែកក្នុងឆ្នាំសិក្សា 2023-2024 គណៈកម្មាធិការទទួលបានអាហារូបករណ៍ថ្នាក់ចំណេះទូទៅឧត្តមសិក្សានិងក្រោយឧត្តមសិក្សាសរុបចំនួន3980កន្លែងនៅក្នុងប្រទេសនិង113កន្លែងនៅសាធារណរដ្ឋប្រជាមានិតចិនការបង្កើតសមាគមគឺជាយន្តការតាមដានគ្រប់គ្រងសម្ដៅជួយជំរុញការសិក្សានិស្សិតធ្វើយ៉ាងណាឲ្យនិស្សិតអាចបញ្ចប់ការសិក្សាដោយជោគជ័យនិងទទួលបានផ្លែផ្កាក្នុងជីវិតក្រោយបញ្ចប់ការសិក្សាលើសពីនេះសមាគមជួយកសាងសមត្ថភាពនិស្សិតដោយចងក្រងសិស្សសានិស្សិតមហារូបសិស្សនិស្សិតមហារូបករសម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិប្របណ្ឌិតដែលកំពុងសិក្សានិងបានបញ្ចប់ការសិក្សាដោយសម្របសម្រួលដល់ដំណាក់ដំណងការងាររវាងសិស្សនិស្សិតអាហារូបករណ៍និងគ្រឹះស្ថានសិក្សានិងបង្កើតឲ្យមានអត្តសញ្ញាណរួមមួយក្នុងការចូលរួមសកម្មភាពសង្គមនានាជាប្រយោជន៍ដល់និស្សិតផ្ទាល់និងសង្គមជាតិក្នុងន័យនេះសមាគមបានបង្កើតឲ្យមានជារចនាសម្ព័ន្ធការគ្រប់គ្រងនិស្សិតនៅតាមបណ្ដាគ្រឹះស្ថានដែលបច្ចុប្បន្នមានចំនួន23ក្រុមការងារនៅក្នុងប្រទេសនៅក្នុងរាជធានីភ្នំពេញមាន13ក្រុមនិងតាមបណ្ដាខេត្តចំនួន10ក្រុមនិងចំនួន1ក្រុមនៅសាធារណរដ្ឋមានសាធារណរដ្ឋប្រជាមានិតចិនតែកត្តាទៅនឹងការផ្ដល់អាហារូបករណ៍នេះដែរតំណាងគ្រឹះស្ថានសិក្សានីមួយៗក៏បានលើកឡើងស្រដៀងគ្នាថានេះគឺជាការអភិវឌ្ឍធនធានមនុស្សមួយនៅកម្ពុជាដែលរាជរដ្ឋាភិបាលបានកំណត់ជាវិស័យអាទិភាពទី1ហើយអាហារូបករណ៍ទាំងនេះមិនត្រឹមតែផ្ដល់អត្ថប្រយោជន៍ដល់សិស្សានុសិស្សតែប៉ុណ្ណោះទេថែមទាំងបានរួមចំណែកដល់ការអភិវឌ្ឍជាតិនឹងជួយធ្វើឲ្យមានសមាហរណកម្មនៅក្នុងប្រទេសកម្ពុជាទៅក្នុងតំបន់ក៏ដូចជានៅក្នុងសហគមន៍អាស៊ាននិងពិភពលោកផងដែរការដែលគាត់បានទទួលអាហារូបករណ៍ពីសម្ដេចកម្មសនាប្រតិជនទីតានទីនគភានិងប្រធានក្រុមរក្សាអាដាមក្រុមរក្សាព្រះមហាក្សត្រហើយនឹងសម្ដេចប្រតិភូនេះគឺបានចូលរួមជួយដល់បងប្អូនកសិករប្រជាពលរដ្ឋទូទាំងប្រទេសច្រើនដោយបានចូលរួមជួយកម្មធរជួយព្រៃក្របានរយទីរយតាមហើយនិស្សិតអាហារក៏សម្ដេចតែបានមកសិក្សានៅទីនេះក៏បានទទួលបានការទៅវិញតាមរយៈចំណេះដឹងគ្រូបង្ហាត់រៀនបន្តហើយទៅគាត់ក៏បានចូលទៅបំពេញការងារតាមស្ថាប័នរដ្ឋឯកជនក្រុមហ៊ុនរដ្ឋជាតិអន្តរជាតិឬក៏បង្កើតជាមុខរបរជួយរឿងនេះគឺជារឿងសំខាន់ណាស់ពួកកូនខ្មែរយើងនៅជនបទខ្លះគាត់មានគេថាមានសមត្ថភាពនឹងរៀនបន្តព្រះអតីតសាស្ត្រតែអត់មានលទ្ធភាពជាងការផ្តល់អាហារូបករណ៍ដល់និស្សិតក្រីក្រនេះគឺជាការបង្កើនបើមានលទ្ធភាពចូលថ្នាក់ព្រះអតីតសាស្ត្រហើយបានច្រើនព្រោះយើងដឹងថាប្រទេសយើងជាប្រទេស
ដែលលើពីសម័យមួយនោះវាសម្រាប់អ្នកចេះដឹងមកហើយយើងអត់មានទុនជាតិមនុស្សសម្រាប់មកប្រកាសទេចឹងការបង្កើនលទ្ធភាពនិងសមត្ថភាពក្នុងការបន្តការសិក្សាអំពីសិក្សានេះគឺជាការចាំបាច់សម្រាប់ប្រទេសយើងសម្រាប់ការធនធានមនុស្សការមូលធនមនុស្សសម្រាប់ចូលរួមអភិវឌ្ឍប្រទេសជាតិចឹងវាជាការមួយចាំបាច់ណាស់ឲ្យគោលនយោបាយបកស្រាយយុទ្ធដែលកើតឲ្យមានហាក់ផ្ទាល់ដល់សិទ្ធិកិច្ចការនេះគឺជារឿងមួយល្អប្រសើរណាស់ក្នុងគាត់ត្រូវហើយជាតែតែប្រទេសជួយនេះខ្ញុំសូមបញ្ជាក់ដែរថាគិតចាប់តាំងពីឆ្នាំ2008ដល់ឆ្នាំ2023គណៈកម្មាធិការទទួលបានអាហារូបករណ៍ថ្នាក់ចំណេះទូទៅឧត្តមសិក្សានិងក្រោយឧត្តមសិក្សាសរុបចំនួន 38,613 កន្លែងដែលផ្តល់ជូនពីបណ្ដាគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនប្រមាណជា73គ្រឹះស្ថាននៅក្នុងប្រទេសកម្ពុជាព្រមទាំងថ្នាក់ឧត្តមសិក្សានិងក្រោយឧត្តមសិក្សាសរុបចំនួន365កន្លែងផ្តល់ជូនពីប្រមាណ40គ្រឹះស្ថាននៅសាធារណរដ្ឋប្រជាមានិតចិនដោយឡែកនៅក្នុងឆ្នាំសិក្សា 2023-2024 គណៈកម្មាធិការទទួលបានអាហារូបករណ៍ថ្នាក់ចំណេះទូទៅឧត្តមសិក្សានិងក្រោយឧត្តមសិក្សាសរុបចំនួន 3,980 កន្លែងនៅក្នុងប្រទេសនិង113កន្លែងនៅសាធារណរដ្ឋប្រជាមានិតចិនប្រិមិត្តទូរទស្សនិកជនលោកអ្នកបានទស្សនាហើយនៅកិច្ចសម្ភារក៏ដូចជាប្រសាសន៍របស់អាដាមសុកពុទ្ធិវុឌ្ឍដែលជាអនុប្រធានគណៈកម្មាធិការអាហារូបករណ៍សិស្សនិស្សិតក្រីក្រសម្ដេចអគ្គមហាសេនាបតីលោកចូហ៊ុនសែននិងសម្ដេចកតេប្រិទ្ធបណ្ឌិតគណៈនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិនជួបគ្នាវគ្គក្រោយដែលជាវគ្គទី3នៃកម្មវិធី